ឲ្យខ្មាស់ទាំងឡាយសប្បាយភ្លេងខ្លួនខំប្រឹងអោអោបំភ្លឺរឿងយូរយកអង្គខាត់បួនយួនចូលពេញស្រុកក្រចេះស្ទឹងត្រែងមុនទុលគិរីរត់ដំណាំងគិរីកំពុងរងទុំប្រកោលូនជាតិឲ្យយួនចូលស្រុកបងតាអស់លោកស្វាតុងខែបំរាសំបត្តិជាតិសុំតាំងឈ្មោះខ្លួនកំពុជាបំបត្តិចេស្តាព្រះហៅសក្លាយដល់ឡាយលួនជាមមាយាថោកទីលប់ធ្វើជាក្រណាត់ឲ្យយួនសូកេរួននៅលើទឹកបាឡងលើដីខ្ញុំសង់ដល់តែប្រឡៃជាតិខ្មែរលំដល់ពេលហើយខ្មែរអើយក្រោកឡើងកាពីជាតិយើងឲ្យបានឋិតថេរអញយួនឈាមទៀងចេញពីបេះខ្មែរទើបយើងពួកតែខ្មែរបានអាចរីករត់ចេះស្ទឹងត្រែងមុនទុលគិរីរត់ណាំងគិរីកំពុងរងទុំត្រកូលលូនជាតិឲ្យយើងចូលស្រុកបងតាអស់លោកស្វាឈ្មោះខ្លួនអើយមិនតែកោតក្រែងទឹកចិត្តប្រជាមើងាយទាំងស្ដាញ់ព្រះចៅកំពុជាបងបាត់ចេស្តាព្រះហៅសក្លាយសឡាយលួនជាតិមាយាថោកទាបធ្វើជាប្រណាំឲ្យយួនស្រុកគេរួននៅលើទឹកមក